កអ្នកចង់បានគម្រោងដីឡូចំការដែលមិនកប់ដើមទុនចោលថែមទាំងជួយរកចំណូលជូនលោកអ្នកជារៀងរាល់រដូវរយៈពេល5ឆ្នាំពេញដែរឬទេក្រុមហ៊ុន Macaland សូមណែនាំគម្រោងរយៈ Farm ចំការចេកអំបងលឿងដែលមានពុះជាឡូចំការចេកអំបងលឿងក្នុងទំហំតូចធំខណៈដែលចំណាយលុយទាំងដីតែម្ដងលោកអ្នកនឹងទទួលបានកម្មសិទ្ធិនៅលើដីមានដំណាំចេកអំបងលឿងស្រាប់ពិសេសធានាលើការថែទាំជូនតាមបច្ចេកទេសស្តង់ដារនាំចេញហើយនៅពេលដែលបានផលផ្លែខាងក្រុមហ៊ុនមានកុងត្រាទទួលទិញវិញទាំងអស់នៅក្នុងតម្លៃពិសេសសម្រាប់នាំចេញទៅប្រទេសចិននិងប្រទេសជាដៃគូជាច្រើនផ្សេងទៀតផងដែរនៅចាំអីទៀតរួមគ្នាជាមួយនឹងក្រុមហ៊ុន Macaland ដើម្បីកសិផលខ្មែរទំនាក់ទំនងមកឥឡូវនេះគម្រោងដីឡូចំការក៏មានការបង់រំលោះផងដែរជាមួយនឹងការប្រាក់ 0% CPC News ព័ត៌មានពិតគ្រប់ជ្រុងជ្រោយ